អូម៉ាយអើបងតាមកូនមើលបោះបោះយោបាក់ទាំងឡើយតើអូនេះបាក់ទៅហើយទៅហើយបាក់ខ្វាយដាក់ក្នុងដៃហើយបាក់ទេបាក់ទេដាក់មកមកចាំទៅទៅទៅអូគីទៅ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 ចាប់លើតាមដើរតាមដើរលើលើតាមដើរតាមដើរលើលើញាក់លើអីអីបាត់អីដែរបាត់តែលើញាក់អីបាត់អីមកលើយ៉ាមកលើចោលអីអត់អីចាប់មករោងជាញ៉ាញ់នេះនេះទៅយកមកតាមដូរមិនហ្នឹងបោះបោះអ្ហ៎សាប់បាត់ហើយ